Hello everyone. បាទជំរាបសួរអ្នកនរ លោកគ្រូ we are now លោកគ្រូ Doctor and Jiwin and លោកគ្រូ Bombe to hold the virus ឥឡូវនេះយើងរំលាយជាមួយគ្នាលោកគ្រូ10ដឿនលោកគ្រូជីវ័នខ្ញុំវេទវឿនហើយនិងលោកគ្រូយើងទៅធ្វើសកម្មឡើងជាមួយគ្នាលោកគ្រូ Doctor please greet បាទលោកគ្រូ10ដឿនសូមជម្រាបសួរដល់ក្រុមហើយជម្រាបសួររយៈនៅក្នុងនេះបាទជម្រាបសួរខ្ញុំបាទ10ដឿនបាទហើយនៅកម្មសាស្ត្រកាត់ដល់ជ័យបាទសូមជម្រាបសួរដល់អ្នកគ្រូទាំងអស់អូខេជឿបាទជំរាបសួរខ្ញុំបាទឈ្មោះជីវ័នគឺមកពីខាងខេត្តបាត់ដំបងឃុំវាសហើយភូមិស្វាយប្រៃបាទនិយាយថាបានស្គាល់លោកគ្រូអ្នកគ្រូទាំងអស់ហើយសូមលោកគ្រូជួយទិដ្ឋានសម្រាប់ការធ្វើដំណើររបស់ពួកខ្ញុំផងបាទសូមព្រះអង្គទានពរបាទជំរាបសួរខ្ញុំវេទហើយមកពីខាងប៉ោយប៉ែតទីមន្ជ័យអញ្ចឹងយើងធ្វើដំណើររួមគ្នាទៅរតនគិរីនិងរតនគិរីតាមផ្លូវវែងឆ្ងាយណាស់ដល់ផែរតនគិរីប្រហែលជាទៅម៉ោង8ជាងបាទដល់អញ្ចឹងសូមអធិដ្ឋានបន្តការងារផងនៅព្រះអង្គនៅប្រហែលថ្ងៃនេះបាទ So today we're going to talk about the two kind of subject regarding the sasana and the other one is past the bagoksu អញ្ចឹងយើងចង់ពិភាក្សាគ្នារឿងទៅទៅនឹងជំនឿសាសនាហើយនិងបាគុកស៊ូបាទ the more regarding sasana, there's many kinds of the errors in the sasana. So especially we can talk about the Buddhism. អញ្ចឹងយើងដឹងហើយថាសាសនាជំនឿសាសនាមានសាសនាជាច្រើននៅលើផែនដីយើងនេះអញ្ចឹងវាសាសនានោះឯងជាសាសនាដែលมันអាចរកឃើញនៅផតតាមសេចក្តីពិតបានទេហើយបន្តមកយើងនឹងនិយាយអំពីពុទ្ធសាសនាហើយនឹងរឿងបាគុកស៊ូ Originally in the world there is 1 million sasana. បាទនៅលើផែនដីយើងមាន million សាសនាឯណោះ 1 million. បាទ1លានបាទ1លានសាសនា So many religion in the world. អញ្ចឹងហើយមានសាសនាជាច្រើននៅលើពិភពលោកនេះ And the major religion is Muslim and Buddhism and Catholic and Christianity. បាទអញ្ចឹងសាសនាដែលធំយើងដឹងហើយថាមានមូស្លីមមានសាសនាព្រះពុទ្ធមានកាតូលិកហើយមានសាសនាគ្រីស្ទាន But among them there's Asia, most of the Asia country that believe the Buddhism as their major religion. អញ្ចឹងយើងដឹងថាសាសនាព្រះពុទ្ធជាសាសនាមួយធំដែរហើយដែលមានប្រទេសជាច្រើនបានគោរពបានជឿ You know, Buddha, the founder of Buddhism, was born in the Nepal, not the India. បាទអញ្ចឹងហើយយើងឃើញថាព្រះពុទ្ធនឹងគឺកើតនៅក្នុងប្រទេសនេប៉ាល់មិនមែនប្រទេសឥណ្ឌាទេ And he just preached his own teaching to the India. That's why he was well known that the Buddhism come from India, but it's not the original come from India. It's come from the Nepal. So first time Nepal, second time India, and third time all Asia. The Buddhism was spread it out. ការពិតពុទ្ធសាសនាហ្នឹងព្រះពុទ្ធហ្នឹងគាត់បានមកផ្សព្វផ្សាយនៅឯប្រទេសឥណ្ឌាអញ្ចឹងគាត់មិនមែនកើតពីប្រទេសឥណ្ឌាទេការពិតស្ដីនេះគឺប្រទេសនេប៉ាល់អញ្ចឹងហើយបានគាត់ចេញមកផ្សព្វផ្សាយពីព្រះពុទ្ធពីខាងធម៌ហ្នឹងហើយបន្ទាប់មកគាត់ចាប់បានបែងចែកចេញមកពីអាស៊ីមក Buddha was one prince of a small country in the Nepal. អញ្ចឹងហើយពុទ្ធហ្នឹងគឺជាសង្ឃមួយដែលចេញពីប្រទេសនេប៉ាល់ជាប្រទេសតូចមួយនៅបែកខាងនេប៉ាល់នោះ He just was trying to think about the true meaning of life. Why should humans suffer from all kinds of the suffering, such as the disease and the death and the suffering on the making money, something like that? Why? អញ្ចឹងព្រះពុទ្ធនឹងក៏ចាប់ផ្ដើមស្វែងយល់អំពីអត្ថន័យជីវិតហេតុអីក៏មនុស្សមានការឈឺចាប់មានការស្លាប់មានការរងទុក្ខហើយក៏ចាប់ដឹងថាហេតុអ្វីក៏មនុស្សបានជួបរឿងរ៉ាវទាំងអស់នេះក្នុងជីវិតគាត់ចាប់ស្វែងរកហេតុផលហ្នឹង After that, he recognized that all things come from our strong desire to be
happy in the world, to be comfortable in the world. After that, all suffering come from our strong desire. So when you throw away our strong desire to live happily in the world, all the suffering will be gone. This is his idea. បាទអញ្ចឹងគំនិតរបស់ប្រពុតហ្នឹងគាត់ចាប់តាមយល់ឃើញថាទុក្ខលំបាកទាំងអស់នោះដែលមាននៅលើផែនដីនេះដែលកើតឡើងចំពោះមនុស្សគឺវាបណ្ដាលមកពីបំណងចិត្តរបស់មនុស្សដែលមនុស្សត្រូវការមនុស្សចង់បានកាលណាមនុស្សចង់បានវាធ្វើឲ្យមនុស្សនឹងឈានទៅដល់ការទាំងអស់ហ្នឹងបាទឈានដល់សេចក្តីស្លាប់កាលណាមនុស្សមានការលូតលាស់ទួលរងនៅការឈឺចាប់ផ្សេងៗអញ្ចឹងហើយនេះឯងគឺជាគំនិតដែលប្រពុតបានត្រាស់ដឹងថាមនុស្សរងការទាំងអស់ហ្នឹងដោយសារតែបំណងចិត្តរបស់មនុស្សប៉ុណ្ណោះ So he just suggests how we throw away our greedy desire to live in the world happily. There are 8 kinds of practice to throw away greedy desire. At the time, when you practice 8 kinds of practice to throw away our greedy desire, we can get eternal peace. អញ្ចឹងហើយគាត់មានចំណុចទាំង8ដើម្បីឲ្យយើងលះចោលទាក់ទងនឹងបញ្ហាទាំងអស់ហ្នឹងគេហៅថាសិល8ហ្នឹងដើម្បីឲ្យយើងលះកាត់ចោលដើម្បីឲ្យយើងទទួលបាននៅជីវិតដែលជានិព្វានស្ងប់បាទក្នុងភាពស្ងប់ស្ងាត់ The eternal peace in the Buddhism does not mean we can get eternal happiness. Eternal peace in the Buddhism mean we will be gone eternally from this corrupted world. បាទអញ្ចឹងហើយពុទ្ធក៏បាននិយាយអំពីភាពស្ងប់ស្ងាត់និព្វានហ្នឹងគឺមិនមែនជាសេចក្តីអំណរអកលចនិចទេគឺមានថាឲ្យយើងព្យាយាមដកខ្លួនចេញពីលោកីនេះគឺនៅឋានមួយដែលស្ងាត់ស្ងាត់និព្វាននោះអញ្ចឹងមានថាត្រូវតែព្យាយាមកិច្ចចេញពីទាំង8ដែលយើងនិយាយពីមុនហ្នឹង Because Buddhism come from the Hinduism from the India. ដោយសារតែពុទ្ធសាសនាហ្នឹងក៏ចេញមកពីខាង Hindu ចេញមកពី Hindu ជាជំនឿរបស់ឥណ្ឌាដែរ Hinduism believe reincarnation. Reincarnation means this life we were born as an animal, and next life we will be born in the other kinds of animal, and next life we will be born as a human. And when you commit a crime as a human, we will shoot it like a fire. After that, next time, when we throw away our, when we are finished enough in the lake of fire, we will be restored to the animal. After next time, we might be born as a human. And next time, when you do good things, good deed, we will go to heaven. And next time, when you will be born as a human in the world, and when you commit a crime, you will be thrown into like a fire once again, just an eternal circulation. This is a reincarnation in the Hinduism. បាទអញ្ចឹងនៅក្នុងជំនឿរបស់ឥណ្ឌូហ្នឹងដែលប្រពុតគាត់បានចែងហ្នឹងគឺមានថាមនុស្សកើតហើយរស់ឡើងវិញកើតហើយស្លាប់ហើយកើតមកវិញបើសិនជាមនុស្សមានបាបគឺទៅជាសត្វទៅពីសត្វណាមួយបន្ទាប់មកចេញពីសត្វហ្នឹងហើយទៅជាមនុស្សហើយអាចនឹងធ្វើបាបទៀតបាទទៅជាធ្លាក់ទៅក្នុងភ្លើងនរកចេញពីភ្លើងនរកមកកើតមកវិញចាប់ជាតិមកវិញប្រតិបត្តិបាបទៀតស្លាប់ទៅទៀតអញ្ចឹងមានថាកើតចាស់ឈឺស្លាប់ហើយវិលចុះមកចាប់ជាតិបាទជំនឿបែបនោះឯងដែលគេហៅថាជំនឿបែបឥណ្ឌូហើយប្រពុតយកមកបង្រៀននោះ It is called reincarnation. បាទគេហៅថាការកើតមកវិញចាប់ជាតិបាទ Could you repeat it me in Khmer? Reincarnation. បាទអញ្ចឹងសូមលោកគ្រូនិយាយថាការកើតមកវិញ So this kinds of idea come from the Hinduism. That's why Buddhism was influenced by Hinduism. So Buddha taught that when you practice 8 kinds
kinds of the practice, we can get eternal peace. Eternal peace means we can separate from, we can learn away from reincarnation, this eternal corruption, eternal pain. We can be a nothing. បាទអញ្ចឹងហើយបានប្រពុត We will disappear from this world. បាទយើងចែកថាឲ្យមានឲ្យយើងកាន់តាមសិល8សិល8គឺយើងបដិសេធពីជីវិតដែលយើងកើតចាស់ឈឺស្លាប់នេះកើតចាស់ឈឺស្លាប់នឹងចាប់ជាតិយើងនេះហើយយើងត្រូវតែទៅនៅកន្លែងមួយដែលនិព្វាននេះគឺសូន្យសងអត់មានកើតចាស់ឈឺស្លាប់ទេអញ្ចឹងវាដូចជាកន្លែងមិនមែនជាកន្លែងសន្តិភាពទេកន្លែងស្ងប់ស្ងាត់តែនិព្វានហ្នឹងអញ្ចឹងហើយគឺយើងត្រូវតាមកាន់តាមសិល8គេថាសិលទាំង8មានន័យថាយើងត្រូវកាន់តាមបញ្ញត្តិទាំង8នោះឲ្យបាន After preaching the teaching in the India, Buddha had eaten the poisoning food. After that, he died. He had died at the age of 80. អញ្ចឹងហើយបន្ទាប់ពីគាត់បង្រៀនដល់ជនជាតិឥណ្ឌាពីជំនឿរបស់ខាងពុទ្ធសាសនាហើយគាត់ចាប់ផ្ដើមញ៉ាំផ្លែឈើហូបផ្លែឈើដែលមានជាតិពុលបន្ទាប់មកគាត់បានស្លាប់ក្នុងជំនាយុ80ឆ្នាំ80 ವರ್ಷ Because he had eaten poisonous food. The poisonous food means as time passes by, the food will decay, will turn into the bad food because of the bacteria or some kinds of the virus. And when you had it eaten up, he just he had the food poisoning. After that, he just slept. ដោយសារតែផ្លែឈើមួយយ៉ាងនោះវាមានជាតិពុលមានជាតិបាក់តេរីនៅក្នុងផ្លែឈើនោះហើយមនុស្សយើងកាលណាញ៉ាំទៅជាតិបាក់តេរីនឹងវាចូលនៅក្នុងខ្លួនធ្វើឲ្យមានការឈឺចាប់ហើយធ្វើឲ្យគាត់នឹងបានស្លាប់ And in the days of the Buddha, he didn't say, "I'm God, worship me." He never said just like that. បាទអញ្ចឹងហើយពុទ្ធសាសនាគាត់អត់បានបញ្ជាក់ថាគាត់ជាព្រះទេហើយមកថ្វាយបង្គំគាត់ហើយមកជឿតាមគាត់នោះទេគាត់អត់បាននិយាយបែបនោះទេ Buddha said, "I'm awakened people. I'm not God, but I'm awakened people. That's why you should get eternal peace by yourself, by your effort, not believing me." He said. ពុទ្ធសាសនាលោកបានចែងថាកុំឲ្យយើងជឿទៅតាមគាត់ប៉ុន្តែឲ្យយើងពឹងលើខ្លួនឯងព្រោះគាត់ជាមនុស្សដូចគ្នាជាមនុស្សទន់ខ្សោយដូចគ្នាអញ្ចឹងមិនអាចជួយយើងបានទេឲ្យយើងពឹងលើខ្លួនឯងដើម្បីទៅឯនិព្វាននោះ So through this one we can understand there are lots of kinds of error in the Buddhism. អញ្ចឹងហើយតាមរយៈមេរៀននេះយើងអាចដឹងអំពីការ error ខ្លះៗនៅក្នុងជំនឿខាងពុទ្ធសាសនា ទី1 Buddha was a man. ទី1យើងដឹងហើយថាពុទ្ធសាសនាគឺជាមនុស្ស Because he had died at the age of 80 when you had eaten poisonous fruit. អញ្ចឹងគាត់ជាមនុស្សហើយបន្ទាប់មកគាត់មានទទួលអាហារដែលមានជាតិពុលផ្លែឈើមានជាតិពុលនោះគាត់បានស្លាប់ដោយសារជាមនុស្សគាត់ស្លាប់ If he was God, how can he die after eating of poisonous fruit? It's impossible. បាទអញ្ចឹងបើសិនជាព្រះមែនមិនអាចនឹងបរិភោគផ្លែឈើពុលហើយស្លាប់ចឹងទេ But he was a good person, good teacher, but he's not God. បាទគាត់អាចជាមនុស្សដែលល្អមនុស្សដែលបង្រៀនដ៏ល្អប៉ុន្តែគាត់មិនមែនជាព្រះទេបាទជាមនុស្សធម្មតាជាគាត់តែជាគ្រូបង្រៀនល្អ Because my grandfather was a monk, and my grandfather built the Buddha temple in my country, and I was a disciple of the Buddha from the childhood. I bowed down Buddha many times. អញ្ចឹងនៅប្រទេសកូរ៉េរបស់គាត់ហ្នឹងជាតារបស់គាត់ជាសម្ដេចសង្ឃមួយដែរតារបស់គាត់ជឿលើខាងពុទ្ធហើយបានសាងសង់ព្រះវិហារធំបាទនៅប្រទេសកូរ៉េ So in my understanding, I know lots of knowledge
compared to the Cambodian monk or the Cambodian people. បាទអញ្ចឹងហើយក៏នៅតូចហ្នឹងគាត់រៀនច្រើនជាមួយនឹងសាសនាអំពីច្បាប់ផ្សេងៗគាត់ដឹងគឺដូចនឹងប្រទេសកម្ពុជាដែរ So Timoy, Buddha was just a good person, good teacher, but not to God. បាទពុទ្ធសាសនាគឺជាប្រពន្ធគឺជាមនុស្សល្អហើយជាគ្រូបង្រៀនល្អប៉ុន្តែគាត់មិនមែនជាព្រះទេគាត់ជាមនុស្សដូចយើងដែរ We can respect Buddha as a good teacher, but we cannot believe Buddha as our God. អញ្ចឹងយើងអាចគោរពឲ្យតម្លៃព្រះពុទ្ធជាមនុស្សល្អជាគ្រូបាអាចារ្យល្អប៉ុន្តែយើងមិនអាចយកព្រះពុទ្ធជាព្រះរបស់យើងបានទេដែលអាចជួយសង្គ្រោះយើងបានទេ Because even though he was a prince of the Nepal small country, but he just threw away his position to find out the truth. That's why we can respect his decision to follow, to find out the truth. But the problem is he was not God. អញ្ចឹងយើងដឹងហើយថាព្រះពុទ្ធជាស្ដេចមួយនៅក្នុងប្រទេសនេប៉ាល់ប្រទេសតូចមួយប៉ុន្តែគាត់ចាប់ផ្ដើមស្វែងរកអត្ថន័យនៃជីវិតហ្នឹងហើយក៏មនុស្សកើតចាស់ស្លាប់វិលវល់អញ្ចឹងហើយគាត់ចាប់ផ្ដើមចេញមកពីសន្តានមនុស្សធម្មតាដើម្បីស្វែងរកហើយគាត់បានស្វែងរកឃើញថាមកពីបំណងចិត្តរបស់មនុស្សទេតែទោះបីយ៉ាងហ្នឹងក៏ដោយប៉ុន្តែគាត់មិនមែនជាព្រះទេគាត់ជាគ្រូបាអាចារ្យល្អបាទគឺសាសនាគាត់ល្អ Amen. អាមែន EP. ពី Reincarnation is not right. អញ្ចឹងហើយការដែលការចាស់ឈឺស្លាប់វិលវល់ស្លាប់ហើយកើតមកវិញនោះមិនមែនជារឿងត្រឹមត្រូវទេ There is no proofs that this life after the other life. After the other life, we can see that kind of the too many lives that continue eternally. There is no proofs regarding reincarnation. អញ្ចឹងវាអត់មានផតាងបញ្ជាក់ច្បាស់ថាមនុស្សកើតហើយស្លាប់ហើយកើតទៅជាសត្វនោះសត្វនេះហើយទៅស្លាប់ទៅវិញវាអត់មានផតាងបញ្ជាក់ច្បាស់ទេ Reincarnation come from human mankind experience. បាទអញ្ចឹងការកើតមកវិញចាប់ជាតិនោះវាមកពីគំនិតរបស់មនុស្សប៉ុណ្ណោះវាមិនមែនមកពីផតាងជាស្ដែង Tomorrow morning sun rise and tomorrow afternoon sun set and the day after tomorrow sun will rise and the day after tomorrow sun will set. So it will be done continually, and this year after that next year and next year and the 2 years later we can say it will rule of just like incarnation, right? តែយើងអាចដឹងពីការវិលចុះវិលឡើងទាក់ទងនឹងព្រះអាទិត្យណាព្រះអាទិត្យវាអាចព្រឹកមិញវារះជើល្ងាចវានឹងលិចស្អែកឡើងវានឹងរះហើយវានឹងលិចវានឹងមានឆ្នាំនេះឆ្នាំក្រោយថ្ងៃនេះថ្ងៃមុខយើងឃើញអញ្ចឹងមែនជាស្ដែងណាប៉ុន្តែយើងមិនអាចរកផតាំងឲ្យឃើញទៅទៅនឹងការកើតស្លាប់ពីបាត់ This is just the natural rule. Is not the spiritual rule. Is not the universal rule. So from this natural we cannot conclude there is a previous life, there is a next life after death. អញ្ចឹងនេះវាគឺជាច្បាប់ធម្មជាតិយើងអាចមើលដឹងកំណត់ស្គាល់ប៉ុន្តែយើងមិនអាចយកការដែលយើងកើតចាស់ឈឺកើតចាស់ហើយចាប់ជាតិមកវិញហ្នឹងយកមកទៅកំណត់ជាច្បាប់បានទេមិនអាចទេ Amen. Amen. There is no proofs regarding reincarnation. អញ្ចឹងវាអត់មានផតាបង្ហាញច្បាស់ទៅទៅនឹងចាស់កាប់ជាតិនោះទេ You know, when you go to one small country nearby China, there is a Dalai Lama. Dalai Lama was worshipped as a living Buddha right now. His name is Dalai Lama. អញ្ចឹងនៅប្រទេសតូចមួយនៅក្បែរចិនហ្នឹងឈ្មោះ Dalai Lama ហ្នឹងគេកំពុងតែថ្វាយបង្គំព្រះពុទ្ធដែលមានបច្ចុប្បន្នរស់ព្រះពុទ្ធដែលមានជាមនុស្សណាគេថ្វាយបង្គំនៅប្រទេសក្បែរប្រទេសចិនហ្នឹង When the Dalai Lama was born as a baby, all people said, "Oh, Dalai Lama was a living Buddha. Now living Buddha was born in the form of the Dalai Lama. So we should worship this baby as our living Buddha." Yeah.
អញ្ចឹងហើយតាឡៃឡាម៉ានេះដល់ពេលដែលគាត់កើតមកជាទរៈគេចាប់ផ្ដើមឲ្យតម្លៃគោរពគាត់ថានេះឯងគឺជាប្រពុតដែលចាប់ជាតិមកហើយពីតាឡៃឡាម៉ានេះអញ្ចឹងយើងគួរតែថ្វាយបង្គំគាត់ទៅណាថ្វាយបង្គំគាត់ទៅ because they believe reincarnation. បាទគេជឿថាការចាប់ជាតិបែបដូច្នោះណាគេជឿការចាប់ជាតិចឹងគេគិតថាតាឡៃឡាម៉ានេះគឺជាប្រពុត Amen. មែន But the problem is, government, China government didn't allow Dalai Lama as a living Buddha. That's why the government, China, wants to kill him, wants to catch him. That's why Dalai Lama run away. អូអញ្ចឹងប្រទេសចិនគេអនុញ្ញាតទេគេអត់យល់ឃើញអញ្ចឹងទេអញ្ចឹងគេព្យាយាមចាប់ហើយដល់មកតាឡៃឡាម៉ានឹងរត់បាត់ជើងសពព្រាន But if, let's say, if Dalai Lama was a living Buddha, why Dalai Lama cannot fight against China? Because Dalai Lama is a Buddha, Buddha is a God. That's why God can destroy the China when the China try to kill the Dalai Lama. បាទអញ្ចឹងបើសិនតាឡៃឡាម៉ានោះគឺជាព្រះមែនហើយក៏មិនតទល់ជាមួយចិនទៅរដ្ឋបាលចិនទៅហើយក៏រត់ធ្វើអីអញ្ចឹងមិនថាតាឡៃឡាម៉ានេះគឺជាមនុស្សធម្មតាទេបាទ Amen. អាមែន There is no proofs of reincarnation បាទ in អ the ញ្ចឹង world. វាអត់មានអំណាចច្បាស់លាស់ទៅទៅនឹងការចាប់ជាតិនោះទេ Moi pi. And Dipai. ទី3 And if the Buddha is true God, បើសិនជាព្រះពុទ្ធគឺជាព្រះពិត why so many countries which believe Buddha is their God are so poor compared to Western country? បាទអញ្ចឹងយើងមើលទៅតងនឹងជំនឿខាងពុទ្ធសាសនាគឺពីច្រើនមនុស្សគឺច្រើននៅប្រទេសក្រីក្រតែបើយើងមើលទៅខាងលិចហើយបែរខាងលិចបើណាបែរខាងលិចវិញគេអត់ជឿអញ្ចឹងទេ India poor, នៅប្រទេសឥណ្ឌាមកជិតប្រទេសក្រីក្រ Sri Lanka poor, ស្រីលង្កាប្រមា all the South Asia and the Middle Asia which just believe the Buddha is their God, so poor in the world. បាទយើងឃើញថានៅពីខាងត្បូងនៃអាស៊ីហ្នឹងពីច្រើនក្រីក្រមែនទែននៅពេលដែលយើងជំនឿសាសនានេះមកដាក់ What about the Western country? អញ្ចឹងយើងមើលពីខាងលិចណា America, អាមេរិក England, អង់គ្លេស South Korea, ប្រទេសកូរ៉េត្បូង Spain, ស្ប៉ាញ Germany. អាម៉ង់ Lots of the country, they are so richest country in the world because their major religion is Christianity. បាទយើងឃើញថាបាទប្រទេសទាំងអស់នោះគឺគេមានបានមែនទែនចម្រុងចម្រើនមែនទែនដោយសារគេជឿលើជំនឿទៅលើគ្រីស្ទបរិស័ទ Amen. អាមែន One more thing is Russia and China, even though they are communist country, but more than 10 billion people in China, they are Christian. ប៉ុន្តែយើងឃើញ No, something. 100 billion people in China, they are Christian. អញ្ចឹងទោះបីជាប្រទេសចិននិងរុស្ស៊ីយើងឃើញថាប្រទេសគេជាប្រទេសកុម្មុយនីសអត់មាននេះតែគឺក៏មានគ្រីស្ទៀន100 million ណា Yeah, 100 billion. 100 លាននាក់ដែរដែលជាគ្រីស្ទបរិស័ទ I used to go to the China many times. There are many devout Christian in China. អញ្ចឹងក៏ទៅប្រទេសចិនជាច្រើនក៏ឃើញថាមានគ្រីស្ទៀនដែលមានការលះបង់គេមានការលះបង់ច្រើន Even though they are under persecution of the communists, but lots of people they are Christian in China. អញ្ចឹងទៅបីជាប្រទេសកុម្មុយនីសមានការគៀបសង្កត់ឬក៏បៀតបៀនប៉ុន្តែយើងឃើញថាពួកគេមានការលះបង់មានការខ្លាចជាគ្រីស្ទបរិស័ទដែរ Amen. អាមែន And also Russia, the traditional religion is Christianity too. អញ្ចឹងនៅប្រទេសរុស្ស៊ីដូចគ្នាក៏មានគ្រីស្ទៀនដែរ So all advanced countries like Russia and China and Europe, South Korea, all countries who are rich countries, their major religion is Christianity, not the Buddhism. អញ្ចឹងហើយយើងឃើញថាប្រទេសខាងលិចតែដែលមានហ្នឹងគេអត់ចូលជំនឿសាសនាពុទ្ធយកមកកាន់ទេគឺគេកាន់គ្រីស្ទៀន Because God bless them. ដោយសារព្រះអង្គទ្រង់ប្រទានពរដល់ពួកគេ Amen. អាមែន So Timoy,
ទី1 Buddha is a good teacher but not God. ព្រះពុទ្ធគឺជាអ្នកបង្រៀនដ៏ល្អគ្រូបាអាចារ្យដ៏ល្អប៉ុន្តែមិនមែនជាព្រះទេ Because he had to die at the age of 80 when he had eaten up the poisonous food. បាទអញ្ចឹងដោយសារតែគាត់អាចនឹងជាមនុស្សហើយក៏ស្លាប់ដោយសារតែគាត់បរិភោគផ្លែឈើដែលមានជាតិពុល Because in the days of Buddha, he didn't say, believe me, worship me as a God. He said, you should try to make a great effort to get eternal peace by yourself, not believing me, not by believing me. បាទអញ្ចឹងព្រះពុទ្ធក៏បានចែកច្បាស់ឲ្យថាកុំឲ្យទុកចិត្តឲ្យថ្វាយបង្គំគាត់ដោយសារគាត់មិនមែនជាព្រះទេអញ្ចឹងឲ្យខំប្រឹងប្រែងដោយខ្លួនឯងពឹងខ្លួនឯងដើម្បីឲ្យអាចបានទទួលនៅនិព្វានហ្នឹង Amen. ណា TP, ទី2 there are many errors in the Buddhism. បាទយើងឃើញថាមានចំណុចដែល error ជាច្រើននៅក្នុងជំនឿពុទ្ធសាសនា Timoy, ទី1 reincarnation, there is no proofs. បាទវាមានផុសតាងអីច្បាស់ទេពីរឿងការចាប់ជាតិនោះ TP, ទី to get eternal peace, the way to get eternal peace in the Buddhism was wrong. 2អញ្ចឹងការដែលយើងទទួលនៅសន្តិភាពអកលចំណិចមានថាភាពស្ងប់អកលចំណិចនេះមិនមែនជារឿងត្រឹមត្រូវទេនៅក្នុងពុទ្ធសាសនាអត់ច្បាស់ទេ Because Buddhism's way to get eternal peace is to disappear from this world. អញ្ចឹងគឺការដែលយើងស្វែងរកភាពស្ងប់ស្ងាត់សន្តិភាពពិតប្រាកដនោះនៅក្នុងផែនដីនេះมันអាចទៅរួចទេ There is a eternal reincarnation like this, like a circle. Wow. And when they get eternal peace, they will disappear from this eternal, the painful circle. Right. This is their salvation. បាទអញ្ចឹងហើយការដែលយើងទទួលបានសេចក្តីសង្គ្រោះសំខាន់នោះគឺយើងត្រូវតែឆ្លងកាត់ការទុក្ខលំបាកនោះមិនមែនកិច្ចពីការទុក្ខលំបាកនោះទេយើងឆ្លងកាត់ការទុក្ខលំបាក This is meaning of life, to disappear from this world. This is our true goal, our true happiness. This is a true meaning of life. Can you say? បើយើងអាចនិយាយអញ្ចឹងបានទេតែយើងនិយាយថាអត្ថន័យនៃជីវិតគឺយើងត្រូវតែកិច្ចចេញពីទុក្ខលំបាកហ្នឹងទេតែយើងត្រូវតែនៅក្នុងទុក្ខលំបាកនោះព្រោះយើងកើតជាមនុស្ស To disappear, we were born. This is our goal. This is our happiness. បាទតើបើសិនតែយើងមិនកើតនៅលើផែនដីទេតើធ្វើម៉េចដើម្បីឲ្យយើងអាចនឹងទទួលបានភាពស្ងប់ស្ងាត់បាន This is crazy idea. បាទជាគំនិតដែលមិនល្អមិនសមស្របសោះ Amen. អាមែន Repeat after me. Crazy idea. បាទអញ្ចឹងសូមថាតាមខ្ញុំជាគំនិតដែលមិនសមស្របទៅសោះគំនិតដែលមិនសមស្របទៅសោះ Amen. Amen. Why should we live in the world? To disappear from the world? To die in the world forever? This is our life. This is our goal. តើជីវិតគោលបំណងគោលដៅរបស់យើងតើមករស់នៅផែនដីនេះស្លាប់នៅទីនេះអកលជានិច្ចឬយ៉ាងម៉េចឬក៏យើងចង់កិច្ចពីផែនដីនេះឬយ៉ាងម៉េចប៉ុន្តែយើងត្រូវរស់នៅដោយសារយើងជាមនុស្សមកយើងរស់នៅទីនេះ It's a crazy. ចឹងហើយនេះហើយ Amen. Amen. If we don't know the true meaning of life, we should say, I don't know the meaning of life. Honestly, we should say. បាទយើងអាចនិយាយថាអត់ដឹងសោះអត្ថន័យជីវិតយើងអាចនិយាយថាអត់ដឹងអត់យល់ដែរអញ្ចឹងយើងអាចនិយាយអញ្ចឹង Amen. Amen. Even though they don't know the true meaning of life, they said to disappear is our real life, the goal of life. They say like this. អញ្ចឹងគេនិយាយថាអូអត់ដឹងគេអត់ដឹងដូចគ្នាដែរហើយគេអត់ដឹងពីគោលតម្លៃគោលដៅនៃជីវិតទេនៅពេលដែលគេនៅលើផែនដីនេះអញ្ចឹងមានថាឲ្យគេថាបាត់ពីផែនដីទៅនោះរឿងនិព្វានឯងបានវាប្រសើរ The Bible said the goal of life, the meaning of life is to get eternal happiness in the heaven with the Jesus Christ forever and ever. បាទនៅក្នុងព្រះគម្ពីរបានចែងប្រាប់ថាអត្ថន័យគោលដៅនៃជីវិតនោះគឺយើងត្រូវតែទទួលព្រះអង្គជាព្រះសង្គ្រោះនៅឯនគរឋានសួគ៌អកលជានិច្ចឯងគឺជាគោលដៅនៃជីវិតដែលយើងត្រូវយល់ព្រះអង្គជានិច្ច Amen. To be a lover of God,
we were born. This is our meaning of life. បាទដែលយើងបានកើតមកនោះគឺតាមបំណងនៃក្តីស្រឡាញ់របស់ព្រះអង្គដែលព្រះអង្គឲ្យយើងបានកើតមកផែនដីនេះ Amen. អាមែន Not to disappear, បាទយើងមិនមែនគេចចេញពីផែនដីទេព្រោះយើងកើតហើយ but to be a love of Christ in the heaven forever. បាទប៉ុន្តែយើងនៅទូកស្រឡាញ់នៅឯនគរឋានសួគ៌ជាមួយព្រះអង្គអកលជានិច្ច Amen. អាមែន So reincarnation is wrong. អញ្ចឹងការដែលយើងនិយាយអំពីការចាប់ជាតិកើតហើយចាប់ជាតិស្លាប់ហើយកើតមកវិញឬខុសហើយ And the way to get eternal happiness in Buddhism is wrong. អញ្ចឹងមធ្យោបាយដែលធ្វើឲ្យយើងមានភាពស្ងប់ស្ងាត់និព្វានគឺខុសហើយយើងមិនអាចត្រកនៅឃើញនៅសន្តិភាពបានទេផ្លូវចិត្តរបស់យើង And the way to get eternal peace was wrong by practicing 8 kinds of the practice. អញ្ចឹងការដែលយើងអនុវត្តសិលទាំង8ដើម្បីធ្វើឲ្យចិត្តស្ងប់បានដូចជាសន្តិភាពផ្លូវចិត្តនោះគឺអត់ដូចជាមិនគ្រប់គ្រាន់ទេ Because we are not perfect, ដោយសារតែយើងអត់គ្រប់លក្ខ nobody practice 8 kinds of the good activity, good deed Wow. continually. យើងមិនអាចប្រព្រឹត្តបាននៅអំពើល្អឬក៏សិលទាំង8គ្រប់បានទេ Amen. មែន That's why reincarnation was wrong. ចឹងហើយបានជាយើងគិតថាការចាប់ជាតិនោះវាជារឿងដែលមិនត្រឹមត្រូវ The way to get eternal happiness was wrong. អញ្ចឹងការដែលជាមធ្យោបាយឲ្យយើងរកឃើញនៅសេចក្តីអំណរអកាលជានិច្ចនេះក៏មិនត្រឹមត្រូវ It means disappearing is our goal. Is it wrong? បាទអញ្ចឹងហើយការដែលយើងចង់បាត់ខ្លួនញែកខ្លួនចេញពីផែនដីនេះគឺមិនត្រឹមត្រូវទេ And the way to get eternal happiness was wrong. The tool, the 8 kinds of the practice. បាទអញ្ចឹងការដែលយើងអនុវត្ត38ដើម្បីឲ្យយើងបានទទួលនៅសន្តិភាពអំណរខាងឯផ្លូវចិត្តនោះគឺអត់អាចទេវាអត់សមស្រប Amen. អាមែន Amen. អាមែន Yeah. And the other thing is the Buddhism come from the Hinduism. ចេះយើងដឹងហើយថាពុទ្ធសាសនាគឺមកពីប្រទេសជំនាន់ឌូ So Buddhism much more better than Hinduism because Hinduism is focusing on worshipping 300 million idol in the Hinduism. 300 million idol. បាទអញ្ចឹងហើយនៅក្នុងជំនឿហិណ្ឌូហ្នឹងគឺគេគោរពព្រះមាន300 លានបាទ300លានរូបបាទប៉ុន្តែជំនឿខាងពុទ្ធគឺអត់មានឲ្យថ្វាយបង្គំទេ Hinduism 300 million idol, but Buddhism no God, including Buddha. Buddha is not God. Buddha didn't say I'm God. Originally in the Buddhism there is no God, but in the Hinduism too many God. ចឹងក្នុងជំនឿហិណ្ឌូហើយនិងជំនឿពុទ្ធខុសគ្នាត្រង់ថាជំនឿហិណ្ឌូហ្នឹងគេគោរពថ្វាយបង្គំរូបជាច្រើន300លានរូបប៉ុន្តែជំនឿខាងពុទ្ធអត់មានរូបទេគេអត់ថ្វាយបង្គំរូបទេដោយសារពុទ្ធអត់បានអះអាងថាឲ្យមកថ្វាយបង្គំគាត់ទេប៉ុន្តែជំនឿពុទ្ធសាសនាគឺគេយកតំណាងយកមកដើម្បីគោរពបូជា Major God in Hinduism are Timoi, Siva, Tipi, Brahma, Tipai, Vishnu. បាទអញ្ចឹងជំនឿទាំង3ដែលគេជឿក្នុងហិណ្ឌូហ្នឹងមាន Siva, Brahma, Vishnu. Could you repeat after me? សូមថាតាមខ្ញុំអត់លោកគ្រូ Siva, Brahma, Vishnu. Siva is a god of judgment. បាទគេស៊ីបាហ្នឹងគឺជាព្រះនៃការជំនុំជម្រះ Brahma is a god of creation. Brahma គេថាគឺជាព្រះនៃការបង្កបង្កើន Vishnu is a god of ព្រះ maintain all the nature. Maintain. ព្រះដែលគ្រប់គ្រងរៀបចំទូទាំងផែនដីនេះ Keeping all nature. បាទជាអ្នកដែលមើលការខុសត្រូវធម្មជាតិទាំងអស់ Not only Brahma and the Shiva and Vishnu
and the Hinduism, there are so many idols, 300 million បាទ idols. មិនត្រឹមតែមាន3ហ្នឹងទេប៉ុន្តែមាន300លានរូបចម្លាក់ជាច្រើនប៉ុន្តែគាត់ថា3ហ្នឹងគឺរូបសំខាន់ៗ Amen. Amen. Even though the let is a god in the Hinduism. Let I don't know mouse. អូមក អ Mouse. ញ្ចឹងនៅក្នុងប្រទេសឥណ្ឌាគេថ្វាយបង្គំកណ្ដោបានតម្លៃកណ្ដោ Even though go is a their god. គោ Go. ក៏គឺជាព្រះដែរច្រើនណាស់ When you travel around India, when you eat go, you will captured by police to be put into the prison. បាទអញ្ចឹងមកនៅប្រទេសឥណ្ឌាយើងញ៉ាំសាច់គោប៉ូលីសគេចាប់ហើយដោយសារយើងញ៉ាំព្រះគេ You know? យល់ So go, not eatable. You cannot eat in the India. បាទយើងអាចញ៉ាំសាច់គោនៅប្រទេសឥណ្ឌាបានទេណាព្រះរបស់គេ You know? Oh, sometimes when you kill the goat to eat off, you will be killed by Indian people បាទអញ្ចឹងមកឥណ្ឌាគឺយើងសម្រាប់កាត់គោជំនឿឥណ្ឌានឹងសម្រាប់យើងដែរ because they got go. សាគោជាព្រះរបស់គេ Amen. អាមែន So Buddhism is advanced religion come from the Hinduism. បាទអញ្ចឹងហើយជំនឿសាសនាពុទ្ធនេះគឺចម្បងវាមានចម្បងច្បល់ជាមួយនឹង Hindu បាទ Because original Buddhism didn't say anything regarding worshiping idol, including Buddha as well as go. បាទអញ្ចឹងហើយជំនឿសាសនាពុទ្ធនេះគឺគេគាត់អត់ឲ្យគោរពថ្វាយបង្គំរូបចម្លាក់ទេជាពិសេសថ្វាយបង្គំគោទេបាទថ្វាយបង្គំពុទ្ធទេបាទ Amen. អាមែន Amen. អាមែន So Buddhism come from where? Hinduism. បាទអញ្ចឹងជំនឿសាសនាពុទ្ធនេះគឺចេញមកពី Hindu ហ្នឹងឯង Amen. អាមែន That's why Buddhism is not the Cambodia's own religion. បាទអញ្ចឹងហើយជំនឿពុទ្ធហ្នឹងមិនមែនជាជំនឿរបស់សាសនាទៅកម្ពុជាទេ Buddhism is foreign religion. បាទជាជំនឿសាសនាបរទេសដែរជារបស់ប្រទេសផ្សេង Amen. អាមែន Why should Cambodia believe foreign religion? Cambodia should believe truth, not the foreign religion. អញ្ចឹងកម្ពុជាយើងត្រូវជ្រើសរើសជំនឿដែលត្រឹមត្រូវមិនមែនជំនឿខុសឆ្គងទេ Amen. ណា So there are so many kinds of era in Buddhism. អញ្ចឹងវាមានចំណុចជាច្រើនទាក់ទងនឹងជំនឿសាសនា Buddha was a good teacher. ព្រះពុទ្ធគឺជាអ្នកបង្រៀនដ៏ល្អ Buddha was a good man, គឺជាបរិសុទ្ធល្អ but Buddha was not God តែយ៉ាងម៉េចក៏ដោយព្រះពុទ្ធអាចមានជាព្រះទេ because he died at the age of 80. បាទគាត់បានស្លាប់នៅជន់អាយុ80ឆ្នាំ Because he was born. How can God be born? God cannot be born because there is no God's father and mother. អញ្ចឹងព្រះអត់មានម្ដាយមានឪពុកទេបាទដូចជាផ្សេងទេ Amen. អាមែន And Buddha didn't say believe me. Buddha didn't say believe me. បាទព្រះពុទ្ធបាននិយាយថាសូមជឿខ្ញុំថ្វាយបង្គំខ្ញុំទេ Amen. បាទ TP, there is many mistake, many error in Buddhism. បាទអញ្ចឹងមានកំហុសជាច្រើននៅក្នុងជំនឿព្រះពុទ្ធសាសនា Reincarnation, មានការនិយាយពីការចាប់ជាតិ way to get eternal happiness, បាទផ្លូវទៅកាន់សេចក្តីសុខផ្លូវចិត្តនៃវា method to get to reach to the eternal happiness. អញ្ចឹងនិយាយអំពីទីសាស្ត្រដែលធ្វើឲ្យយើងទទួលបាននូវចិត្តសប្បាយរីករាយ And if the Buddha was true God, why so many Asia countries were so poor? បើសិនជាពុទ្ធសាសនាជាព្រះពុទ្ធហើយក៏នៅខាងអាស៊ីយើងក៏ក្រលំបាកម្ល៉េះ And the Buddhism come from Hinduism. បាទអញ្ចឹងហើយមានពុទ្ធសាសនាមកពីខាងឥណ្ឌូហ្នឹង Amen. បាទ So we should think about all kinds of the eras of the sasana, not only Buddhism, but also all kinds of the sasana. They are wrong except Bible. បាទអញ្ចឹងហើយជំនឿសាសនាហ្នឹងគឺច្រើនគឺខុសមិនមែនទេលើកលែងតែយើងចូលយកប្រភេទគម្ពីរតែប៉ុណ្ណោះ Amen.
we should follow truth, not the religion. Religion come from human mankind thought only. បាទចឹងហើយជំនឿសាសនានេះមកពីគំនិតរបស់មនុស្សប៉ុន្តែយើងត្រូវយកព្រះគម្ពីរជាគោលតាមមហាទេពព្រះវិញ Amen. បាទ 아그치라. ចា៎ We will share this video clip only with our Christians. Sometimes it will cause some misunderstanding. ចឹងហើយយើងចែកចាយវីដេអូនេះសម្រាប់តែគ្រីស្ទានតែប៉ុណ្ណោះយើងមិនអាចយកវីដេអូនេះដើម្បីនឹងបង្ហាញឲ្យមិនជឿទេវាអាចប៉ះពាល់ទៅលើសិទ្ធិក្នុងការដែលគេជឿបាទ When you preach the gospel, you can think about the main eras of the sasana, not only Buddhism but also all kinds of era in the sasana. Right. After when you meet somebody to preach the gospel, you can use this kind of logical approach, logical explanation regarding the sasana, especially Buddhism. ចឹងនៅពេលយើងបង្កើតដំណឹងល្អយើងអាចយកជំនឿសាសនាផ្សេងៗយកមកនិយាយបំផុតយើងអាចនិយាយអំពីការចាប់ជាតិណាយើងយកអានឹងមកនិយាយទៅដើម្បីជាការធ្វើការប្រកាសមកល្អដែរ And do not share this video clip with the Buddhists. Sometimes they will misunderstand. អញ្ចឹងនៅពេលដែលយើងយកវីដេអូនេះទៅប្រាប់អ្នកដែលមិនជឿគេអាចនឹងមានការមិនយល់បាទយល់ទេអញ្ចឹងគេសម្រាប់តែអ្នកដែលជឿប៉ុណ្ណោះសម្រាប់គេអ្នកមិនជឿគេមានការជ្រើសរើសឬការគិតផ្សេងយើង Because we need respect their culture and their enthusiasm, but at least we should guide them to the truth. បាទអញ្ចឹងហើយយើងត្រូវតែគោរពនិងឲ្យតម្លៃជំនឿផ្សេងៗពីគ្នាបាទត្រូវគោរពឲ្យតម្លៃជំនឿគេដែរ Amen. អាមែន Amen. អាមែន 어그치라. អ Okay. Lunch time. ញ្ចឹងយើងញ៉ាំ Okay. បាយដល់ Okay. ហើយ See you next ជំ time. រាបមកទៀតបាទមកដល់ អូខេលោកគ្រូ ពីហើយពី 어그치라. 축하드려요. 프레아 프롱티포. មកទៀតផង 음.